ត្រីស្អាតវ័យក្មេងម្នាក់ផឹកស្រាស្រវឹងទៅផ្ទះមិនរួចអង្គុយសំកុកតាមផ្លូវយប់ស្ងាត់ត្រូវបានបរោះចង់ដឹងលម្អិតព័ត៌មាននេះសូមទៅតាមដានលម្អិតជាមួយនឹង តែសំណាងល្អបានបរោះចិត្តធម៌ម្នាក់ប្រទះឃើញជួយយកអាសាយោងទៅតាមករណីFacebook ដែលមានឈ្មោះថាណាត់ភូវ៉ាកុនបានរូបភាពរបស់នារីខាងលើស្ថិតនៅក្នុងសភាពស្រវឹងជោកជាំការពីថ្ងៃទី30ខែសីហាឆ្នាំ2020ភ្ជាប់ជាមួយនឹងសំណេជាភាសាថៃបកប្រែជាខ្មែរដែលមានអត្ថន័យថាគណៈពេលរុករត់កំពុងតែធ្វើដំណើរវិលត្រឡប់ទៅផ្ទះគាត់ស្រាប់តែប្រទះឃើញនារីវ័យក្មេងរូបស្រស់ស្អាតម្នាក់ស្ថិតនៅក្នុងសភាពស្រវឹងជោកជាំយ៉ាងខ
Curly snack got soon on tan. Tao ning compong tie and coy rong cham and a key. Ning got banned a jay tan. Nings are one clanger, compong tie rong cham with pear, pro mock yok pong die. My jacket and a Facebook and lurk of answer seven dot tan. We know got man joke tuck our ning pack, nung some to a sap pinning, that may take the can mud pro or bock one. Lou moistened to cry mock, mud pro or bock one, got ban mock doll, high prat tan. Mud stride of bock loon, nerry dies of one joke chono. Tang the puck trans of one high record. Man mock joke near no trunk and lining, jury doy. Chumnai to the sub iPhone, psycho, or well and loy cat, knock a bob of bonning, but bat bat away to day. Ba. Banikuji room had more the calamic number the tie by Jimmy Seku, Neri Rukniku out as a one good puck lining. Ba. Puck house or one good monk goy dig lining. Ba. Goy dig lining, hang with proud of a quantum, could have jury doy good got my yoke lining, eh? Ba. Jury doy got my yoke lining, eh? បាទនេះគឺជាករណីមួយដែលគួរអហួរចិត្តមែនតើដែលកាលឡើងសម្រាប់ស្ត្រីរោគស្រស់ស្អាតម្នាក់បាទហើយបើសិនជាចំមនុស្សដែលគេមានល្បិចកិច្ចកលឬក៏មនុស្សដែលថាឆ្លៀតឱកាសនៅពេលដែលគេស្វែងណាចាប់រំលោភឬក៏ធ្វើអីផ្សេងៗគឺធ្វើឱ្យនារីនេះខាត់បងច្រើនមែនតើបើសិនជាករណីណាមួយគេអាចឈានទៅដល់ការចាប់រំលោភសម្រាប់អីចឹងទៅបាទ បានជួបព័ត៌មានខ្ញុំបានលើកឡើងក៏សូមបញ្ចប់ដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ចុច Share និងចុច Subscribe លើ Channel Stand Up របស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា